ឆ្នាំ1990ចំនួនមួយតមុកម៉ាត់ហឹងទៀតទោះបីយើងប្រឹងទាំងយប់ទាំងថ្ងៃណាក៏អត់ឲ្យតម្លៃយើងដែរអង្កាលដែលយកយកលងវែងមិនតាន់បានណាអត់លឺមាត់ទេអត់លឺមាត់ទេគ្រាន់តែរំដោះពំលងរំដោះយកលងវែងបានណាចាប់ដើមចាត់ការខ្ញុំម្ដងទៀតចាប់នៅពេលដែលតជែងផ្ទុះតជែងដែលខ្ញុំថាឆ្មាំនៅការពារប្រាសាទព្រះវិហារនោះគាត់ដើរជាមួយខ្ញុំថ្ងៃនោះធុញឡានពេកកូនធុញឡានបើជិះសញ្ជប់ទៅថ្ងៃរាប់ខែទៅធុញឡានមកហើយក៏ចោះដើរក្រោយពីយើងមកច្បាំងយកបានស្រុកលងវែងហើយចាប់ផ្ដើមរុញតបទៅតែសមុទ្រផ្កែកូនតែណយអីចឹងទៅក្រោយពីយកបានទឹកដីរៀងធំតិចចាប់ពីខាងជើងក្រុងសំរោងត្រពាំងតាវជ្រឹងអីហោហែរហូតមកដល់ស្រុកត្រពាំងប្រាសាទហ្នឹងដណ្ដើមបានអស់ចាប់ដើមរកកចាត់គេទៀតកូនឯងដឹងទេថ្ងៃនោះខ្ញុំជិះឡានមកហើយគោលដៅជិះឡានហ្នឹងមកមិនមែនជិះដើរលេងទេណាចុះពេលឡានគឺចាប់ដើមធ្វើស្ពានឆ្លងអូជីករាល់ថ្ងៃនៅទីរួមស្រុកលងវែងហ្នឹងឯងដើម្បីឲ្យឡានអីអាចបញ្ជូនសភាវុធអាចបញ្ជូនស្បៀងអាហារយកទៅឲ្យតបនៅខាងអឺសែណយតែសមុទ្រថាកែកូនអីទីស្រីអីចឹងមករួមតាអាស្ពានហ្នឹងការងារចាប់ឆាយចេះតែធ្វើស្អីក៏ធ្វើដែរពេលនោះធុញឡានពេកក៏ចុះធំចាស់ឈប់ធ្វើដំណើរដោយថ្មើរជើងមកចេញពីផ្ទះឈូកបានប្រហែលជា1គីឡូម៉ែត្រឈឺអត់ជើងចូលបត់ជើងខ្ញុំចូលទៅប៉ុន្តែអាយុវាថ្លៃខ្ញុំអត់ជន់នេះមានបត់ជើងដល់បងចេញទៅដែរបងចេញទៅដែរទៅចុះចុះដើរហ្នឹង3នាក់បងអូនខឿនបងចេញហើយខ្ញុំបានដើរមកទឹកដីជាតិមាតុភូមិខ្លួនឯងវារំភើបខ្លាំងអត់ចង់ជិះឡានចង់ដើរដើរជន់ទឹកដីខ្មែរខ្លួនឯងដោយសេរីយើងធ្លាប់ដើររាប់ឆ្នាំហើយប៉ុន្តែដើរលាក់ពួនរត់លូនពេលនេះយើងដើរមកសេរីដូច្នេះវារំភើបខ្លាំងហ្នឹងអារឿងតែចុះពីឡានដើរឲ្យឡានទៅមុនតែវាជាសំណាងអាក្រក់បងចេងជន់មីនផឹងខ្ញុំបាត់ជើងប្រហែលពីគាត់ប្រហែល5ម៉ែត្រគាត់ងាកពីខ្ញុំប្រហែល5ម៉ែត្រផឹងផឹងប៉ើងទៅលើធ្លាក់មកវិញក្រឹបអូយឬទៅអូយមួយម៉ាត់គឺឈឹងខ្ញុំថាគាត់ស្លាប់ហើយទីបំផុតទៅដល់ដាក់មើលដង្ហើមនៅដង្ហើមនៅក៏ខ្ញុំចាប់ដើមហែកយកកម្មាពីគាត់ហែកជាពីរការ៉ូជើងព្រោះជើងលមូលចេញសាច់ទាំងផ្ទាំងទាំងផ្ទាំងអាកភួននេះដូចអាផ្លូវគោអញ្ចឹងបាញ់ឈាមឆ្វាច់រុំការ៉ូចងបដងអីនៅខ្លួនធ្លុះទេអស់ប៉ិនខ្លួនអត់ត្រូវកូនឯងដាច់ទៅជើងទាំងពីរលើកលីមកកលេចអញយកទៅណាហើយប្អូនខឿននៅខ្នល់អាទេសនោះអត់ហ៊ានមកកភ្លើងបោះចោលនៅនោះមកដើមនៅរហូតដល់ថ្ងៃមិនដឹងណាយកបាត់ក៏មិនដឹងកភ្លើងបងចេងកភ្លើងហ្នឹងមកពីលើមកអត់មានទេមកដល់ស្រះឈូកហ្នឹងកភ្លើងដែលទៅហ៊ានគាត់រត់ចោលទៅអាការស្វាយមកដើមថាយកទៅចូលមកឲ្យដៃទៅទេកភ្លើងនោះបោះចោលអាកន្លែងមីនហ្នឹងទៅលីមកលីមកមៀកអញហើយទៅបើទៅដល់លងវែងវានឹងដល់មន្ទីរពេទ្យបងផនបើទៅលើវិញវាអត់មានមន្ទីរពេទ្យទេទៅក្បាលអន្សោងទៅផ្កាមនោះអីវាអត់មានអឺពេទ្យទេវាមានតែពេទ្យកងទ័ពបោះមាសមុតដែលបោះប្រចាំនៅលងវែងប្រាប់តែឃើញតែមុខបើកឡានជាមួយនឹងអង្គជាមួយនាសាគាត់តែពីរនាក់ឯងចេញពីលងវែងមកមកដល់លីគាត់គាត់សុំឲ្យយកអ្នករបួសទៅ ពេទ្យលងវែងផងគាត់អត់មានអត់មានទេនិយាយអីល្អមួយយើងទេអាចោហែងមកលួចអីហែងកម្ពុជាឯងហ្នឹងកម្ពុជាចោត្រូវជាអញ្ចឹងទៅពេលយកលងវែងបានឲ្យគាត់មិនមែនតែខ្ញុំអ្នកទៅយកទេបានរួមច្បាំងមួយដើម្បីបានលងវែងទៅឲ្យគាត់ហើយបើខ្ញុំមិនច្បាំងក៏បានខ្ញុំមិនរវល់ក៏បានបញ្ហាដើម្បីតែមាតុភូមិមួយនេះទីផុតអាចចោលឯងមកលួចអីខ្ញុំថាលួចអីមានស្អីលួចឥឡូវដីតទេនោះឯងកុំប្រកែឯងកុំប្រកែខ្ញុំថាឥឡូវអត់មានពេលឆ្លោះទេជួយយកបងជែងទៅពេទ្យផងហេអញបញ្ញាប់អញបានជូនទៅពេទ្យទេគេអត់ស្រណោះអាយុជីវិតអ្នកដែលបំរើគេទេនេះខ្ញុំប្រាប់ខ្លួនឯងរឿងពិតបើនិយាយខុសឲ្យចាស់បាញ់ស្លាប់ឥឡូវនេះទៅនេះខ្ញុំចង់និយាយនេះមិនមែនថាអាតល់ច្រកយកទៅដីផទៅទេប៉ុន្តែរឿងនេះរឿងពិតដែលខ្ញុំឆ្លងកាត់មកហើយប្រាប់កូនចៅជំនាន់ក្រោយឲ្យវាដឹងអត់ខ្វល់រឿងអាយុជីវិតមាយនយោបាយហ្នឹងប្រងតបោកប្ររប្រោយរយស្អប់យើងវាមិនមែនអ្នកតកែវនិយាយអស់ចឹងហ្មងទៅបើយើងចង់សម្ព័ន្ធសភាពមួយកូនគាត់វាខ្លាចទៅជាកូនប្រថាហ្នឹងអត់អីទេមកដល់ចឹងដាច់ហង្ការពេលនោះដឹងគាត់ធ្វើម៉េចទេក៏អត់ជូនទៅមែនណាតែខ្ញុំសុំអំបតាអំបជួយបងជេងផងបើបងជេងសន្លប់ឈឹងនៅលើខ្នងខ្ញុំហ្នឹងអត់មានដាក់ទេតែនិយាយបដើហ្នឹងនៅលើស្មាខ្ញុំហ្នឹងបងជេងរាប់ម៉ោងរាប់ម៉ោងនៅតតាំងគ្នាហឺឯងហឺអញហ្នឹងរហូតដល់ពេលចុងក្រោយខ្ញុំថាសុំដាក់លើឡានផងអញអត់យកទៅទេណាព្រោះអញប្រាប់ឯងហើយកូនឃើញទេដាច់អហង្ការអត់យកទៅពេទ្យទេណាអញទៅពុនអញណាខ្ញុំវាមិនវាទាល់ច្រកឥឡូវខ្ញុំថាឥឡូវតាយកទៅដាក់តាណាហើយទៅដល់លើឲ្យឡានមួយយកបងគេងទៅពេទ្យផងណាអញ្ចឹងលើលើកដាក់លើឡានប៉ិនប្រយ័ត្នបាក់ដើមប្រក់អញណាគាត់បានអាផ្លែប្រក់អាអាផ្លែប្រក់ចុះឲ្យទុំលើដើមឈើមានមែចុះណាគាត់យកទៅដាក់ផ្ទះគាត់ប្រយ័ត្នបាក់មែកប្រក់អញហើយយើងលើកដាក់លើឡានហ្នឹងទៅលើកអាប្រក់ចេញអាឡានមកបាំងកន្លះអូឡានសៀមអាអីភីអាប់គេនោះយកទៅដល់ម្ចាស់ថ្លៃបើថាយកទៅដល់លើវាគ្រាន់មានពេទ្យអីប្រចាំកន្លែងគាត់នឹងជួយមើលខ្លះអត់ដាក់ចោលស្រះឈូកបណ្ដោយដាក់ចោលស្រះឈូកខ្ញុំតកងបងជេងដាក់លើអាកន្លែងទៅប្រទេសទាហានគេដែលគេរត់បាត់ទៅវាកន្លែងហូបបាយគេមានអាតុកកណ្ដាលគេធ្វើពីអាស័យវែងដាក់លើហ្នឹងដាក់លើហ្នឹងថាតអត់ទៅដាក់លើហ្នឹងហើយនៅជេរខ្ញុំទៀតបណ្ដោយហែងហឺហែងចង់ក្បត់ចង់អីទៅជាអញ្ចឹងទៅហែងចង់ក្បត់ចង់អីហែងចារកម្មរបស់យួនខ្ញុំថាតាបើខ្ញុំចារកម្មរបស់យួនណាខ្ញុំមកច្បាំងរងងាប់ទៅឯងកុំប្រកែឯងមកបែរទេខ្ញុំស្រកបាញ់ខ្ញុំបណ្ដោយលោកកប៉ៅអាវអាវគាត់ពាក់អាវដល់កប៉ៅ3ទេកប៉ៅមួយមានកំភ្លើងអាកប៉ៅ2ផ្សេងមិនដាក់អីទេអាស្មីតទូចដកខ្ញុំអត់បលេះដែរអាវព្រោះកំភ្លើងនៅក្នុងក្លៀកខ្ញុំអត់នៅចកេះទេកំភ្លើងនៅតែក្លៀកនេះអាក្លៀកនេះមួយកំភ្លើងមួយខែ30ថ្ងៃមិនដែលដកក្របចេញពីកណ្ដុងទេខ្ញុំនឹកថាអត់មានឲ្យទៅបាញ់ខ្ញុំអីតាទេតាទេដូចបាញ់អ្នកដតីទេតាលើកកំភ្លើងផុតពីកប៉ៅគឺត្រូវចើមនឹងមុនហើយថ្ងៃនោះតាំងចិត្តស្រេចហើយកបែលចុះកបែលឡើងហឺហើយរួចព្រៃមួយចំនួននៅស្រះឈូកហែកចាំងលបមើលអត់មានអាហ៊ានមកជិះទេលេងគ្នាមកតាហឹង ចុងក្រោយអញទៅហ៎ខ្ញុំថាតាទៅក៏ទៅទៅប៉ុន្តែឲ្យឡានមួយមកយកមនុស្សទៅទៅលងវែងផងអត់ខ្ចីទេកូនឡើងឡានវឹងទៅបំបត្តិខ្ញុំអស់សង្ឃឹមនៅទង្វើរបស់តាម៉ុកដែលចាត់ទុកអ្នកដែលស្មោះត្រង់ជាមួយគាត់ដែលមិនមែនមានស្រុកកំណើតនៅវត្តមួយគាត់ដូចឆ្កែហ្នឹងសូមចងចាំទៅអានេះរឿងក្នុងរឿងអ្នកក្រៅមិនដែលជួបអាហ្នឹងហើយតឡាញ់តាម៉ុករស់នៅមួយតាម៉ុកអីជាប្រយោជន៍របស់គាត់ខ្ញុំអត់ដឹងទេបើនិយាយពីសារជាតិរបស់គាត់ទៅមកក្រៅពីអ្នកខេត្តរបស់គាត់ក្រៅតែពីសន្តានរបស់គាត់គាត់ជាបរិវារប្រើមកកាលមកកាលនៅកូនសែនមករងនិយាយបកតិចហើយថ្ងៃនេះអត់ងាកទៅលើចំតងាំងឹតសូនរងចាំតឡានចុះទេព្រោះកាលនោះឈូសផ្លូវមកកន្លែងខ្លះវាលឲ្យតែឃើញឡានចុះមកគឺអាងត់ទៅចាក់គេហើយអាផ្លូវចុះចំតងាំអាផ្លូវបច្ចុប្បន្នខ្ញុំមិនដឹងទេបើពីផ្លូវជំនាន់នោះខ្លួនឯងមកចោះអាផ្លូវនោះទៅទៀតចុចរំសេវទេទេអាថ្មដាបំពើងយកមកព្រោះសម្ភារៈកាលនោះយើងមានតែអាបុលមួយទេម៉ាអត់មានតម្លៃអីទេតែតំណាងដល់ងឹតសូនឈឹងដែរបានឡានបងអូននឿនបងអូននឿននឹងមកពីចិនទៅរៀនក្នុងស្រុកចិននោះអត់ចេះអីមកទៅចិនតាំងពី76មកវិញ80 5 83អត់ចេះអីចេះបើកឡានមកបើកឡានគេយកអីទេទៅឲ្យអង្គភាពគេនៅក្នុងក៏ផ្ញើបងជេងហ្នឹងអីទៅពេទ្យគាត់ក៏ទទួលភ្លាមមួយបងជេងត្រឡប់ឈឹងហើយខ្ញុំថានឿនៗខ្ញុំអត់បានទៅពេទ្យទេណាយកគាត់ទៅដាក់មន្ទីរពេទ្យផងហើយខ្ញុំសង្ឃឹមរស់តិចណាហើយខ្ញុំនឹងវិលត្រឡប់ទៅប្រាប់ប្រពន្ធរបស់គាត់ឲ្យមកមើលប្តីព្រោះប្រពន្ធនៅអូត្រាវជំរុំអង្គការសហប្រជាជាតិនៅអូត្រាវថ្ងៃនេះនៅកូនហ៎អីនៅកូនរ៉ាដែរនិយាយប្រវត្តិប្រាប់កូនតិចអត់រឿងអីសំខាន់ទេកូននិយាយនិយាយទៅមុខប្រោយពេលនោះបងនឿនដឹកបងជេងយកទៅដាក់បងផនក៏ចាប់ផ្ដើមមើលទាំងយប់ហ្នឹងមើលទាំងយប់ហ្នឹងមកវិញខ្ញុំក៏ឡើងឡានជាមួយបងនឿនហ្នឹងភ្លឺឡើងក៏យកប្រពន្ធរបស់គាត់ទៅទ្រាំមើលបងជេងនៅអីលងវែងនេះរឿងតម្លៃរបស់មនុស្សហើយពីមុនមកតាំងពីទសវត្ស70ណាកូនណាអត់ដឹងទេអត់ដឹងថាចុងក្រោយមកវាមានអ្នកដឹកនាំអញ្ចឹងអត់ដឹងទេអញ្ចឹងហើយបានសម័យមករហូតដល់ឥឡូវជាមួយឲ្យកូនទាំងអស់គ្នាគោរពជឿច្បាប់របស់ជាតិនោះព្រោះវិធីល្អមួយគត់គឺច្បាប់នឹងឯងដែលអាចជួយការពារមនុស្សគ្រប់រូបនោះរាល់ថ្ងៃកូនរងទុក្ខរងទោសបន្តិចបន្តួចកុំទៅធ្វើជាបដិបកអីពលរដ្ឋរបស់យើងអារស់ក្រោមដំបូលបដិបកនេះឯងដែលកាប់សម្រាប់គ្នាយ៉ាងរង្គាលកុំថាស្រែករកយុត្តិធម៌មនុស្សដែលស្លាប់រាប់លានទៅនោះមានមួយណាដែលបានយុត្តិធម៌អត់មានទេនេះខ្ញុំនៅរឿងច្រើនទៀតដែលខ្ញុំអត់និយាយម្នាក់ដែលស្រឡាញ់កូនគាត់តែស្រែករកយុត្តិធម៌មកពីណាកូនប្រសាររបស់គាត់ដែលបាញ់សម្លាប់គេតើរកយុត្តិធម៌មកពីណាទីបំផុតកប់បាត់ទៅតាមតំល់ខ្មៅនៃអតីតកាលបានមកប៉ុណ្ណេះបើកូនអត់ថែរក្សាទៀតនឹងធ្លាក់ទៅដល់ប្រមោលអតីតកាលកូនស្អប់កូនខឹងកូនឈឺកូនចាប់ធ្វើនយោបាយបដិបកនឹងដើរដល់អាចចំណុចហ្នឹងដូច្នេះបោះបង់គំនិតអបដិបកចោលប្រឹងធ្វើនយោបាយរយយកច្បាប់ជាមូលដ្ឋានពន្យល់គ្នាអប់រំគ្នា ឲ្យបោះបង់គំនិតបដិបក្ខឲ្យងាកមកយកច្បាប់ដោះស្រាយកន្លែងរងគ្រោះទណ្ឌកម្មទាំងឡាយអហោសិកម្មមានន័យថាអហោសិកម្មមិនមែនថាអហោសិកម្មគឺអញឈប់ហើយឈប់រវល់ហើយអហោសិកម្មកំហឹងកំហឹងគុំគួននឹងចេញយកមកធ្វើនយោបាយជាតិដោយតម្កល់ផលប្រយោជន៍ជាតិធំជាងគំនុំបុគ្គលហើយក៏ដោះលែងសាបរលាបបន្តិចបន្តិចបន្តិចតិចតឹងទៅដើម្បីរួមចំណែកនឹងសាងសង្គមជាតិកុំឲ្យមានអសអាខៀវអាក្រហមបើថាកូននៅមានកម្រិតបដិបក្ខអាខៀវអាក្រហមនៅដដែលនៅដដែលហ្នឹងកូនចេញធ្វើកិច្ចការហ៎អានោះមិនមែនគ្នាអញទេកុំទៅលួលវាអាតនេះវាជាឈ្នួនមួយដែលបំបីឯកភាពជាតិកូនដែរមានកម្រិតអញ្ចឹងអត់បើមានកម្រិតអញ្ចឹងកុំថាឡើយសាងសង្គមជាតិនេះដាក់ពួកអញទៅពួកអញដូចតែគ្នាហ្នឹងពួកអញហ្នឹងតែចាប់ដើមធ្វើនយោបាយមានពួកអញនៅនឹងហើយណាតម្រាំបានអំណាចគឺពួកអញទាំងអស់ដូចគ្នាហើយពួកអញទាំងអស់ហ្នឹងតែអាចទោះប៉កែអប់រំយ៉ាងណាក៏ដោយមនុស្សហ្នឹងតែលើកឡើងវាវាផុតពីដីហើយណាមើលទៅឃើញគេដូចសម្រាមបាត់សាងកម្មសាងពៀបន្តគ្នារហូតដល់លាយទឹកដីខ្ញុំឃើញកូនធ្វើនយោបាយនៅពេលកូនមានទុកមានទោសចង់កនុំហ្នឹងណាអាតនេះហើយវាដែលជាគំនិតរបស់យើងវានៅក្នុងការក្រុងរបស់មនោគមបរទេសចំណុចខ្សោយនៅតែឲ្យគេធ្វើបានដដែលទីបំផុតស្អប់យួនខ្លាំងណាស់អាណានិយាយប៉ះឲ្យម៉ាន់ត្រឡោតតងប៉ះឲ្យម៉ាន់ត្រឡោតតងទីបំផុតមានដែលទៅគុំយួនណាមកគុំខ្មែរគ្នាឯងលោកអីលោកថាច់អីនិយាយមកនឹងពេញទំហឹងហើយណោះកន្លែងនេះធ្លាប់ជួបអស់ហើយមិនមែនទៅពន្លឺលោកថាច់ហ្នឹងទេទីបំផុតអត់បានទៅប៉ះរោមជើងយួនទេត្រឹមសម្លាប់គ្នាឯងហ្នឹងខ្មែរខ្មែរហ្នឹងខ្មែរហ្នឹង